รงใดใส่ทองซาสองถ้ามันโปรดสรลังบองเอาบองจ้องตายสรลังสระบองคอมปรึงสรลังโอต้องตายสงบโปรดพร้อมอยู่บองเพื่อประเดี๋ยบองต่อสู้สรลังสรายอยู่ตะเลงเองสรงตะทีชั่วสรลังคนนึงหาជំរាបសួរលោករាវិឆាអរគុណបាទពីបាត់បាទរសថ្ងៃទីអរំបងប្អូនថ្ងៃនេះបាទជួបបងប្អូននៅគិតស្វាយយើងបាទឃើញបងប្អូនចូលរួមច្រើនអារម្មណ៍មិនដែរសម្រាប់លោកផ្ទាល់បាទក្នុងថ្ងៃនេះសម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍សប្បាយរីករាយដែលបានឃើញបងប្អូនក៏ដូចជាពុកម៉ែដែលកំពុងទស្សនានៅទីនេះផ្ទាល់មានអារម្មណ៍ថាសប្បាយជ្រើព្រោះឃើញសុទ្ធតែបងប្អូននៅទីនេះតែម្ដងបាទអរគុណច្រើនហើយបាទសម្រាប់បាទថ្មីថ្មីមានត្រៀមចេញបទចម្រៀងច្រើនទេបាទនៅក្នុងបទកម្មតខ្លួនបាទសម្រាប់បទទី1អំបញ្ញមិញគឺជាបទតខ្លួនរបស់ខ្ញុំតែមាននៅក្នុងផលិតកម្មករីមូនចាចំណងជើងកាប់ថ្មចំណាំចាកាប់ថ្មចំណាំបាទបទទី2បទទី2ឥឡូវនេះចង់និយាយថាសម្រាប់ខ្ញុំតក៏ដូចជាតារារួមនៅក្នុងផលិតកម្មករីមូនកំពុងតែរៀបចំបទចម្រៀងថ្មីថ្មីបន្តទៀតនៅខាងមុខឆាប់ឆាប់នេះចាអញ្ចឹងបងប្អូនចាកុំភ្លេចជួយគាំទ្រជាមួយនៅផលិតកម្មករីមូនក៏ដូចជាវត្តមានរបស់តារាចម្រៀងរបស់យើងទាំងអស់គ្នាផងដែរចាអរគុណច្រើនអរគុណបាទហើយនៅក្នុងវគ្គនេះបាទទទួលទទួលជូនលោកតារាវិចារសម្រាប់បាទជួបគ្នានៅការក្រោយបាទអរគុណច្រើនអរគុណច្រើនដល់តារាចម្រៀង